ករណីឆ្លងកើនឡើងទូទាំងខេត្តនិងក្រុងទាំងនេះថ្ងៃនេះករណីឆ្លងក្បែរ800នាក់និងមានអ្នកបាត់បង់ជីវិតចំនួន10នាក់បងប្អូនជាទីគោរពរាប់អានករណីកើនឡើងគួរឲ្យព្រួយបារម្ភនេះរដ្ឋបាលរាជធានីភ្នំពេញលោកក៏ចាប់ផ្ដើមមានវិធានការជាបន្តបន្ទាប់ជាមួយនឹងកន្លែងដែលបើមានការជួបជុំមួយចំនួនក៏ចាប់ផ្ដើមមានការបិទកម្រិតដោយមានករណីឲ្យបើជួបជុំចំនួនតិចវិញហើយករណីទាំងនេះគឺជាការរៀបចំវិធានការជាបន្តបន្ទាប់ទៀតដើម្បីទប់ស្កាត់ការរីករាលដាលក៏ដូចជាកាត់ផ្ដាច់នៃខ្សែចម្លងនៃជំងឺ Covid រដ្ឋបាលរាជធានីភ្នំពេញឯកឧត្តមឃួងស្រេងនៅពេលថ្មីៗនេះលោកបានបញ្ជាក់ចំពោះការរដ្ឋបတ်មួយចំនួនបាននៅក្នុងរាជធានីភ្នំពេញកើតមានឡើងហើយគឺដើម្បីការពារនិងកាត់ផ្ដាច់នៃប្រភពចម្លងនៃជំងឺ Covid-19 ករណីខាងលើនេះផងដែរក៏សង្ឃឹមយ៉ាងមុតមាំថាបងប្អូនប្រជាពលរដ្ឋនឹងចូលរួមសហការឲ្យបានមឹងម៉ាត់ជាទីបំផុតដើម្បីទប់ស្កាត់ក៏ដូចជាបញ្ចប់នៅការរីករាលដាលនៃជំងឺ Covid-19 ដែលជាជំងឺដ៏កាចសាហាវដែលកំពុងតែមានវត្តមាននៅក្នុងប្រទេសកម្ពុជារបស់យើងបើសិនជាបងប្អូនចូលរួមម្នាក់បន្តិចម្នាក់បន្តិចមិនយូរទេករណីកូវីដនឹងត្រូវបានបញ្ចប់ពីប្រទេសកម្ពុជារបស់យើងតែបើបងប្អូននៅតែមានការបើបង្កើតឲ្យមានការជួបជុំនៃមនុស្សច្រើនមិនរក្សាគម្លាតមិនរៀបចំកន្លែងក៏ដូចជារៀបចំការរស់នៅបើស្របទៅតាមសម័យកាលកូវីដនោះការលំបាកនឹងកើតមានឡើងសាជាថ្មីនៅក្នុងថ្ងៃណាមួយជាក់ជាមិនខានករណីឆ្លងកូវីដនៅមិនទាន់បានធូរស្បើយនៅឡើយគណៈថ្ងៃទី2ខែមិថុនាឆ្នាំ2021នេះមានអ្នកឆ្លងកូវីដបាទទូទាំងប្រទេសមានរហូតដល់750អ្នកនៅក្នុងរយៈពេលត្រឹមតែ24ម៉ោងគណៈជាមួយនឹងគ្នានេះផងដែរអ្នកជំងឺកូវីដ10អ្នកបានបាត់បង់ជីវិតនៅក្នុងថ្ងៃតែមួយហើយតែមានអ្នកជាសះស្បើយចំនួន653អ្នកផងដែរនេះបើយោងទៅតាមការឲ្យដឹងរបស់ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាទិន្នន័យបានបង្ហាញថាអ្នកឆ្លងកូវីដទូទាំងប្រទេសបានកើនមានឡើងបាទរហូតដល់31,460អ្នកគណៈដែរបាទអ្នកជាសះស្បើយបាទថ្ងៃនេះមានការកើនឡើងសរុបជាសះស្បើយរហូតដល់24,042អ្នកនិងមានអ្នកបាត់បង់ជីវិតចំនួន230អ្នកគួររំលឹកផងដែរថាករណីឆ្លងកូវីដបាទកំពុងតែរីករាលដាលទៅកាន់បណ្ដាខេត្តកាន់តែច្រើនទៅច្រើនទៅដូច្នេះក៏សូមការពារឲ្យបងប្អូនបាទចូលរួមការពារឲ្យបានខ្លាំងខ្លាំងគណៈវាក់សាំងគឺមិនទាន់ទៅដល់ទីរួមខេត្តឡើយដែលមានហានិភ័យបាទនៃការឆ្លងខ្ពស់គឺប្រុងប្រយ័ត្នឲ្យបានខ្ពស់និងត្រូវតែគោរពឲ្យបានខ្ជាប់ខ្ជួននិងឲ្យបានត្រឹមត្រូវនៃវិធានការរបស់សុខាភិបាលហើយយើងត្រូវតែចូលរួមចាក់វ៉ាក់សាំងទាំងអស់គ្នាដើម្បីបង្ការទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ Covid-19 នៅពេលដែលរីរដ្ឋាភិបាលលោកបានរៀបចំឲ្យមានការចាក់នោះតើតែបងប្អូនចូលរួមយ៉ាងសហការសកម្មអញ្ចឹងទៅយើងអាចទទួលបានភាពជោគជ័យជាពិសេសពាក់ម៉ាស់រក្សាគម្លាតហើយនៅពេលដែលបងប្អូនលក់ដូរបាទជាលក្ខណៈគុយទាវឬមួយក៏កន្លែងហាងហូបអាហារត្រូវតែរៀបចំកន្លែងរក្សាគម្លាតឲ្យបានត្រឹមត្រូវបាទទាំងអស់គ្នាពីព្រោះថាការរៀបចំរក្សាគម្លាតនេះគឺជារឿងសំខាន់ណាស់ដើម្បីទប់ស្កាត់នៃប្រភពចម្លងនៃជំងឺ Covid-19 ដោយចំណព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like